កម្មវិធីបដិបដាលកម្មកងយុវជនក៏ដូចជាយុវជនចេញពីគ្រួសារក្រ1ក្រ2និងគ្រួសារដែលមានហានិភ័យនេះគឺដំណើរការទៅដោយរលូនមានគុណភាពលឿនបត់បែនដែលអ្នកណាក៏អាចទទួលបាននៅវិញ្ញាបនបត្រមួយហើយធានានៅការចេះធ្វើខ្ញុំមិនសំដៅទៅលើចំណេះដឹងម្នាក់ចេញទៅវិញគឺត្រូវតែចេះធ្វើហើយមានសញ្ញាបត្រមួយដែលគាត់អាចយកទៅប្រើប្រាស់បានខ្លីបត់បែនចង់រៀនពេលយប់ក៏បានចង់រៀនថ្ងៃសៅរ៍ថ្ងៃអាទិត្យក៏បានចង់រៀនពេលថ្ងៃធ្វើការក៏បានដើម្បីឲ្យយើងមានគ្រប់ច្រកទាំងអស់ដើម្បីកុំឲ្យសាធារណជនកុំឲ្យគ្រួសារក្រ1ក្រ2កុំឲ្យកម្មករយុវជនគាត់ទាំងគាត់ចង់រៀនប៉ុន្តែអត់ដឹងរៀននៅណាព្រោះថ្ងៃឡើងគាត់ជាប់ធ្វើការឬមួយចង់រៀនប៉ុន្តែគាត់មានពេលទៅទៅថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងអត់ទេបើកជំរឿឲ្យអស់ដើម្បីធ្វើម៉េចយើងត្រង់យើងចម្លងបងប្អូនកម្មករយុវជនរបស់យើងចម្លងយុវជនដែលនៅគ្រួសារក្រ1ក្រ2នេះធ្វើម៉េចឲ្យមានសញ្ញាបត្រមួយ